ថ្នាក់ដឹកនាំខេត្តកំពតបានព្រមានទៅដល់មេខ្យល់ឬក៏មេខ្លោងដែលញុះញង់ឲ្យប្រជាពលរដ្ឋទៅកាប់ឬក៏ទន្ទ្រានយកដីរដ្ឋដើម្បីទទួលបានផលប្រយោជន៍ផ្សេងៗឲ្យផ្អាកនៅសកម្មភាពជីវបន្តបើចង់សុខខ្លួនមិនដូច្នេះទេរដ្ឋបាលខេត្តនឹងកសាងសំណុំរឿងដាក់បញ្ជូនទៅតុលាការចាត់ការទៅតាមនីតិវិធីច្បាប់នៅក្នុងពិធីផ្សព្វផ្សាយច្បាប់ស្តីពីការជំរុញទប់ស្កាត់ការកាប់ទន្ទ្រានយកដីរដ្ឋដោយខុសច្បាប់នៅក្នុងតំបន់ការពារធម្មជាតិតំបន់អភិរក្សតំបន់សហគមន៍ដីគម្របព្រៃឈើនិងដីសម្បត្តិសេដ្ឋកិច្ចក្នុងភូមិសាខេត្តកំពតកាលពីចុងសប្តាហ៍មុនលោកពលកុសលអភិបាលរងខេត្តបានលើកឡើងថាបញ្ហាដីធ្លីនៅក្នុងភូមិសាឃុំត្រពាំងភ្លៀងស្រុកឈូកហាក់បដូចជាដោះស្រាយមិនចេះចប់សោះដោះរួចម្ដងហើយកើតមានម្ដងទៀតជាហោហែទាំងដីនៅតំបន់នេះមន្ត្រីជំនាញបានកំណត់ច្បាស់លាស់ថាកន្លែងណាដែលជាតំបន់ការពារធម្មជាតិតំបន់អភិរក្សតំបន់សហគមន៍ដីគម្របព្រៃឈើនិងដីសម្បត្តិសេដ្ឋកិច្ចដែលរដ្ឋផ្ដល់ជូនទៅក្រុមហ៊ុនវិនិយោគលោកអភិបាលរងខេត្តបានក្រើនរំលឹកដល់ប្រជាពលរដ្ឋស្លូតត្រង់កុំជឿជនខលខូចហើយចំណាយកម្លាំងអត់ប្រយោជន៍ដូចជាទៅធ្វើចំការលើដីរបស់ក្រុមហ៊ុនទៅកាប់រៀនទន្ទ្រានព្រៃដើម្បីយកដីលក់ជាដើមព្រោះទង្វើបែបនេះសតតែជាទង្វើខុសច្បាប់អាចទទួលទោសទណ្ឌករណីធ្ងន់ធ្ងរជាប់ពន្ធនាគារឬក៏ជីវភាពគ្រួសារកាន់តែលំបាកលោកបានប្រមានដល់មេខ្យល់ដែលនៅពីក្រោយបណ្ដល្មើសដីធ្លីដែលតែងតែយុយយងបោកបញ្ឆោតពលរដ្ឋឲ្យទៅទន្ទ្រានយកដីរដ្ឋនៅតំបន់នោះបាក់សកម្មភាពជាបន្ទាន់បើមិនដូច្នោះទេរដ្ឋបាលខេត្តនឹងកសាងសំណុំរឿងបញ្ជូនទៅតុលាការចាត់ការទៅតាមនីតិវិធីដែលលោកបានបញ្ជាក់ទៀតថាទាំងមន្ត្រីជំនាញអាជ្ញាធរកម្លាំងសមត្ថកិច្ចបានកំណត់មុខសញ្ញានិងអត្តសញ្ញាណរួចរាល់ទៅហើយក្នុងករណីជនជាមេខ្យល់នៅតែបន្តសកម្មភាពយុយយងរដ្ឋបាលខេត្តលែងមានការយោគយល់ទៀតហើយ។